ធ្លាប់តែឃើញក្នុងទូរស័ព្ទឥឡូវខ្ញុំបានមកជួបផ្ទាល់អញ្ចឹងណាល្បីគាត់ថានេះច្រៀងដោយលោកពូខេមរៈស្រីមុនអញ្ចឹងណាបាទឥឡូវខ្ញុំសុំអឺបាយមកឃ្លាមើលថាអឺអែមដូចនឹងក្នុងទូរស័ព្ទអញ្ចឹងណាបាទនេះបងសុំមកឃ្លាមក យីយំទៅអឺសលេងមិនទៅដូចម៉ានអាហ្នឹងអឺស៊ីសងលើបងប្អូនគាត់អឺស្ដាប់អញ្ចឹងណាបង OK បង ព្រោះសារយើងអឺតែធម្មតាយើងស្រឡាញ់បទអីយើងចូលចិត្ត idol មួយណាយើងច្រៀង idol ហ្នឹងអញ្ចឹងណាអឺនឹងស៊ីសងលើបងប្អូនអ្នកស្ដាប់ទេបាទឥឡូវខ្ញុំសូមច្រៀងដូចតទៅណាបងឥឡូវបទអីក៏បានដែរណា អត់អីក៏បានដែរបងតោះ ជុំរៀងលួងលោមបងច្រៀងធ្នមឆោមឆាយក្នុងខ្ទមស្រែមិនណាយចរណៃហារតីនឹកនឺក្អូមទឹកស្រីពៅត្រចាំងកប់ជ្រៅប្រអប់បេះដូងសាមដើមទ្រូងបងសែនសុខកន្លងនួនល្អងធ្នមដោយញីសាប៉ុណ្ណឹងបានហើយ OK ព្រោះមែនតើហ្នឹងហើយ បានបាត់អីមួយទៀតអឺបងប្អូនអឺឲ្យច្រៀងឲ្យម្ដងទៀតបាទ ហ្នឹងហើយអញ្ចឹងបងប្អូនអឺសាក់ comment មកគាត់ច្រៀងអឺព្រោះឬមួយក៏ដូចប្រហែលភាគរយអញ្ចឹងអាច comment ខាងក្រោមបានអញ្ចឹងណាតែសម្រាប់ខ្ញុំគឺគាត់ច្រៀងព្រោះមែនទេហ្នឹងហើយដូចសឹងតែ8ទៅ90%ឯងអញ្ចឹងបងប្អូនសាក់ comment មើលអឺចង់ឲ្យគាត់ច្រៀងបទអីបន្តទៀតអញ្ចឹងណាបាទអាច comment ខាងក្រោមវីដេអូបានអរគុណច្រើនបងអរគុណច្រើនសំឡេងអែមតែម្ដងបាទនេះ